រឿងពេលភ្លើងសញ្ញាចរាចរណ៍ខ្វែងគំនិតគ្នានៅលើដងវិថីមួយនៅក្នុងទីក្រុងភ្លើងចរាចរណ៍ពណ៌ក្រហមនិងពណ៌បៃតងកំពុងតែធ្វើតាមតួនាទីរបស់ខ្លួនក្នុងការសម្រួលចរាចរណ៍ដល់យានយន្តគ្រប់ប្រភេទហើយគ្រប់គ្នាសុទ្ធតែគោរពតាមការបញ្ជារបស់វាយ៉ាងខ្ជាប់ខ្ជួនមួយសន្ទុះក្រោយមកក៏មានលោកតាម្នាក់ដើរមកចង់ឆ្លងថ្នល់ភ្លើងបៃតងនិយាយទៅកាន់ភ្លើងក្រហមថាឥឡូវនេះនៅលើផ្លូវស្ងាត់យានយន្តហើយឲ្យលោកតាម្នាក់នេះឆ្លងទៅមិនបានទេវេលានេះជាវេនរបស់ខ្ញុំដែលជាភ្លើងក្រហមបដិសេធមិនព្រមធ្វើឲ្យខូចសណ្ដាប់ធ្នាប់នៃច្បាប់ចរាចរណ៍ឯងនេះចូលចិត្តតែប្រើពាក្យមិនបានគ្រប់ពេលខ្ញុំមិនខ្វល់ទេខ្ញុំត្រូវតែឲ្យលោកតាម្នាក់នេះឆ្លងភ្លើងបៃតងមួម៉ៅខ្ញុំថាមិនបានគឺមិនបានហើយភ្លើងក្រហមនៅតែប្រកាន់គោលជំហររបស់ខ្លួនបន្ទាប់មកពួកគេទាំងពីរក៏ឆ្លោះប្រកែកគ្នាឡើងមកហើយភ្លើងទាំងពីរពណ៌ក៏ចាប់ផ្ដើមលោតម្ដងក្រហមម្ដងបៃតងឆ្លាស់ទៅមកមិនឈប់ម៉ាំងរំពេចនោះឡានពីរ3គ្រឿងក៏បុកបន្តកន្ទុយគ្នាព្រោះអ្នកបើកបរខ្លះយល់ថាជាសញ្ញាភ្លើងក្រហមក៏ឈប់ចំណែកអ្នកបើកបរខ្លះទៀតយល់ថាជាសញ្ញាភ្លើងបៃតងក៏ជន់ហ្គាចេញដំណើរដូច្នេះទៅបង្កទៅជាគ្រោះថ្នាក់ពេញផ្លូវមិនយូរប៉ុន្មានចរាចរណ៍នៅដងផ្លូវក៏មានការកកស្ទះនិងមានសំឡេងស៊ីផ្លេលាន់ឮពេញផ្លូវចុះភ្លើងសញ្ញាចរាចរណ៍នៅលើផ្លូវនេះវាកើតថៃវាតែកង់ឡានទាំងឡាយនាំគ្នាស្រែកឡូឡាពេញនោះខ្ញុំខុសហើយខ្ញុំមិនគួរបំពានច្បាប់ចរាចរណ៍សោះភ្លើងបៃតងអោនមកចុះនិយាយដោយការដឹងកំហុសខ្ញុំក៏ខុសដូចគ្នាមិនគួរឆ្លោះប្រកែកជាមួយឯងសោះភ្លើងក្រហមនិយាយពួកយើងឆាប់ត្រឡប់មកសម្រួលភ្លើងចរាចរណ៍ឲ្យត្រឡប់ទៅរកភាពប្រក្រតីឡើងវិញទៅភ្លើងបៃតងងក់ក្បាលហើយក៏ប្រញាប់បិទពន្លឺរបស់ខ្លួនទុកតួនាទីឲ្យភ្លើងក្រហមដំណើរការមុន30វិនាទីក្រោយមកភ្លើងក្រហមក៏រលត់វិញទុកតួនាទីឲ្យភ្លើងបៃតងធ្វើតួនាទីម្ដងក្រោយពីភ្លើងទាំងពីរពណ៌សហការគ្នាដំណើរការធម្មជាតិឡើងវិញចរាចរណ៍នៅលើវិថីក៏ត្រឡប់មកធម្មតាវិញដូចគ្នាចំណេះដែលគួរដឹងភ្លើងចរាចរណ៍គឺជាអ្នកបញ្ជាសញ្ញាចរាចរណ៍នៅលើដងវិថីជាទូទៅភ្លើងនេះមានចំនួន3ពណ៌ក្រហមបៃតងនិងពណ៌ទឹកក្រូចពណ៌ក្រហមគឺជាសញ្ញាប្រាប់ឲ្យយានយន្តទាំងអស់អាចការធ្វើដំណើរឬឈប់ភ្លើងបៃតងជាសញ្ញាប្រាប់ឲ្យអាចធ្វើដំណើរបានចំណែកឯភ្លើងទឹកក្រូចជាសញ្ញាប្រាប់ឲ្យមានការប្រុងប្រយ័ត្នព្រោះភ្លើងសញ្ញានឹងបដូរពណ៌ឆាប់ៗនេះហើយ